បើណាតោផ្ទុះសង្គ្រាមនឹងរុស្ស៊ីតើវាអាចផ្ទុះសង្គ្រាមនៅឧបទ្វីបកូរ៉េដែរឬទេមូលហេតុអ្វីយោធាកូរ៉េខាងត្បូងបានឲ្យដឹងថាកូរ៉េខាងជើងបានបាញ់កំភ្លើងធំរាប់រយគ្រាប់ចូលសមុទ្រនៃតំបន់ឆ្នេរភាគខាងកើតនិងភាគខាងលិចរបស់ខ្លួនចំពេលមានភាពតានតឹងនៅលើឧបទ្វីបកូរ៉េឡើងកម្ដៅកាន់តែខ្លាំងនេះតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃពុធទី19ដុល្លារឆ្នាំ2022នៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃពុធនេះនាយសេនាធិការចម្រុះកងទ័ពកូរ៉េខាងត្បូងបានបញ្ជាក់ថាកូរ៉េខាងជើងបានបាញ់កាំភ្លើងធំប្រមាណជា100គ្រាប់ចូលទៅក្នុងសមុទ្រនៃតំបន់ឆ្នេរភាគខាងកើតនិង150គ្រាប់ទៀតចូលទៅក្នុងសមុទ្រនៃតំបន់ឆ្នេរភាគខាងលិចនៅម៉ោងប្រមាណ10ព្រឹកកាលពីថ្ងៃអង្គារសប្តាហ៍នេះការបាញ់កាំភ្លើងធំរបស់កូរ៉េខាងជើងកើតមានឡើងបន្ទាប់ពីយោធាកូរ៉េខាងត្បូងចាប់ផ្ដើមធ្វើសមយុទ្ធយោធាប្រចាំឆ្នាំរបស់ខ្លួនកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះកងទ័ពកូរ៉េខាងត្បូងបានធ្វើសមយុទ្ធការពីរជាប្រចាំឆ្នាំរបស់ខ្លួនដែលមានឈ្មោះថា Hongguk ហើយដើម្បីបង្កើនសមត្ថភាពឆ្លើយតបទៅនឹងការគម្រាមកំហែងដោយក្លេអែនិងមីស៊ីរបស់កូរ៉េខាងជើងចំពោះមុខភាពតានតឹងលើសកម្មភាពយោធាប្រទេសទាំងពីរសមយុទ្ធនេះនឹងបន្តរហូតដល់ថ្ងៃសៅរ៍សប្តាហ៍នេះនិងជាសមយុទ្ធថ្មីចុងក្រោយបង្អស់របស់កូរ៉េខាងត្បូងក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីៗនេះរួមទាំងសកម្មភាពយោធារួមគ្នាជាមួយនឹងសហរដ្ឋអាមេរិកនិងជប៉ុនផងដែរនោះបើតាមនាយសេនាធិការចម្រុះយោធាកូរ៉េខាងត្បូងដោយមានការចូលរួមពីកងកម្លាំងអាមេរិកមួយចំនួនកងទ័ពកូរ៉េខាងត្បូងនឹងផ្ដោតទៅលើការត្រៀមខ្លួនការពារនិងធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពរបស់កងទ័ពនៅក្នុងការអនុវត្តប្រតិបត្តិការរួមគ្នាកំឡុងពេលធ្វើសមយុទ្ធហូគុកនោះកងកម្លាំងចម្រុះនឹងធ្វើសមយុទ្ធបាញ់គ្រាប់ពេជ្រទាំងយប់ទាំងថ្ងៃដើម្បីទប់ទល់នឹងសមត្ថភាពនុយក្លេអ៊ែរមីស៊ីលនិងការគម្រាមកំហែងផ្សេងៗរបស់កូរ៉េខាងជើងដូច្នេះពួកគេអាចមានសមត្ថភាពគ្រប់គ្រាន់ទោះជាក្នុងពេលមានសង្គ្រាមនិងពេលសន្តិភាពហើយក៏អាចបង្កើនកិច្ចសហប្រតិបត្តិការជាមួយនឹងកងកម្លាំងអាមេរិកផងដែរការវឹកវរលើទីលានជាក់ស្ដែងបានកើតមានឡើងខណៈដែលកូរ៉េខាងជើងបាននឹងកំពុងបង្កើនល្បឿនធ្វើតេស្តអាវុធមិនធ្លាប់មានពីមុនមកនៅក្នុងឆ្នាំនេះដោយការបាញ់មីស៊ីផ្លោរយៈចំងាយខ្លីនិងកំភ្លើងធំរាប់រយគ្រាប់នៅជិតព្រំដែនអន្តរកូរ៉េកាលពីថ្ងៃសុក្រសប្តាហ៍មុនទីក្រុងព្យុងយ៉ាងបានបញ្ចេញប្រតិកម្មយ៉ាងខឹងសម្បាចំពោះកូរ៉េខាងត្បូងនឹងចាត់ទុកសកម្មភាពយោធារួមគ្នាជាការបង្កហេតុប៉ុន្តែទីក្រុងសេអ៊ូថាសមយុទ្ធនេះគឺធ្វើឡើងជាប្រចាំនិងដើម្បីតម្រង់ទិសការពារខ្លួនតែប៉ុណ្ណោះនៅដំណាក់កាលចុងក្រោយនេះកូរ៉េខាងជើងបានបាញ់មីស៊ីលប្រមាណជា30គ្រាប់ហើយមួយចំនួនបានហោះរំលងប្រទេសជប៉ុនមុនធ្លាក់ទៅកាន់សមុទ្រប៉ាស៊ីហ្វិកទៀតជប៉ុនបានហៅថានេះជាទង្វើបង្កសង្គ្រាមដែលនាំជប៉ុនសម្រេចធ្វើសមយុទ្ធនិងពង្រីកប្រព័ន្ធមីស៊ីលត្រៀមសង្គ្រាមជាមួយនឹងកូរ៉េខាងជើងបើស្ថានភាពធ្លាក់មកដល់សហរដ្ឋអាមេរិកក៏បានត្រៀមសហភាពវុធនិងកងទ័ពរីករាល់ហើយដើម្បីជ្រាបជាបន្តសូមស្ដាប់ការវិភាគរបស់ក្រុម Seven Info ដូចតទៅតើមូលហេតុអ្វីទៅបានជាសហរដ្ឋអាមេរិកដូចជាអត់ធ្មត់នៅពេលនេះយើងដឹងហើយថានៅពេលនេះសហរដ្ឋអាមេរិកកំពុងតែជាប់ដៃយ៉ាងខ្លាំងក្នុងការផ្ដល់អាវុធធុនធ្ងន់ទៅឲ្យកងទ័ពអ៊ុយក្រែនដែលកំពុងធ្វើសង្គ្រាមយ៉ាងសកម្មការពារដែនដីសេរីភាពរបស់ប្រជាជននិងទឹកដីអ៊ុយក្រែនពីការឈ្លានពានពីសំណាក់មហាអំណាចរុស្ស៊ីយើងដឹងហើយថាសហរដ្ឋអាមេរិកឈានមុខគេក្នុងការផ្ដល់អាវុធយុទ្ធភ័ណ្ឌជាច្រើនទៅឲ្យរដ្ឋាភិបាលប្រទេសអ៊ុយក្រែនបច្ចុប្បន្ននេះដែលស្ថិតនៅក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Volodymyr Zelensky យើងដឹងហើយថាអាមេរិកកំពុងតែប្រមូលកម្លាំងនៅគ្រប់ទិសទីទាំងអស់ដើម្បីជួយអ៊ុយក្រែនគឺជួយត្រឹមតែបញ្ចេញអាវុធធុនធ្ងន់ទៅឲ្យអ៊ុយក្រែនដូចជាប្រព័ន្ធមីស៊ីលរ៉ុកកែតជាដើមដើម្បីជួយទៅកងទ័ពអ៊ុយក្រែនវាយរុញច្រានការពីទឹកដីរបស់ខ្លួនពីសំណាក់ការបាញ់ស្រុចដូចទឹកភ្លៀងពីមីស៊ីលរបស់រុស្ស៊ីនិងពីដ្រូនរបស់រុស្ស៊ីហើយអាមេរិកកំពុងតែសម្លឹងមើលទៅរកការជួយអ៊ុយក្រែនឲ្យឈ្នះនៅក្នុងសមរភូមិលើទឹកដីអ៊ុយក្រែនយ៉ាងឆាប់បំផុតដែលមើលទៅអាមេរិកចង់ឲ្យអ៊ុយក្រែនវាយកបានទឹកដីនៅភាគខាងត្បូងនិងភាគខាងកើតប្រទេសនៅត្រឹមដំណាច់ឆ្នាំ2022នេះដូច្នេះអាមេរិកមើលទៅគឺមិនចង់ហក់ទៅរកសង្គ្រាមនៅតំបន់ណាទៀតនោះទេហើយម្យ៉ាងទៀតអាមេរិកខ្លួនគេផ្ទាល់នេះកំពុងតែត្រៀមដើម្បីការផ្ទុះសង្គ្រាមណាមួយពីសំណាក់មហាអំណាចរុស្ស៊ីទៅចូលទឹកដីនៃប្រទេសជាសមាជិកអង្គការ NATO ឬក៏ត្រៀមករណីនៃការផ្ទុះសង្គ្រាមនុយក្លេអ៊ែរដែលរុស្ស៊ីប្រមាណថ្ងៃចុងក្រោយបង្កសង្គ្រាមនុយក្លេអ៊ែរយ៉ាងសម្បើមខ្លាំងណាស់ដូច្នេះអាមេរិកដែលប្រកាន់នូវភាពអត់ធ្មត់បន្តិចនេះទៅលើការបង្ករឿងបង្កហេតុយ៉ាងសម្បើមពីសំណាក់កូរ៉េខាងជើងនេះគឺអាមេរិកពិតណាស់អត់ធ្មត់បែបនេះដោយសារអាមេរិកនិងសម្ព័ន្ធមិត្តធំៗរបស់អាមេរិកដូចជាអង់គ្លេសអាល្លឺម៉ង់បារាំងដាណឺម៉ាកហូឡង់ស៊ុយអែតហ្វាំងឡង់អ៊ីតាលីអេស្ប៉ាញ
សត្វតែកំពុងជាប់ផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនបន្ថែមលើនេះអាមេរិកអត់ធ្មត់ទៀតនោះគឺអាមេរិកអត់ធ្មត់មិនចង់ឃើញសង្គ្រាមដែលសម្ព័ន្ធមិត្តរបស់អាមេរិកដូចជាជប៉ុននិងកូរ៉េខាងត្បូងផ្ទុះសង្គ្រាមនៅពេលដែលអាមេរិកប្រើប្រាស់អាវុធយ៉ាងសម្បើមទៅលើទឹកដីអ៊ុយក្រែនហើយនេះក៏ជាផ្នែកមួយផងដែរក៏អាចថាបានតែយ៉ាងណាក៏គេអាចគិតថាភាពអត់ធ្មត់របស់សហរដ្ឋអាមេរិកក៏អាចមានព្រំដែនកំណត់ផងដែរដូច្នេះហើយបានជាអាមេរិកព្យាយាមពង្រឹងក្រុមយោធាចតុភាគីហៅថាខ្វាតនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកដែលមានអាមេរិកខ្លួនគេផ្ទាល់មានឥណ្ឌាមានជប៉ុននិងអូស្ត្រាលីគឺគ្មានអ្វីក្រៅពីក្រុមចតុភាគីនេះទប់ទល់ចំពោះការបង្ករឿងបង្កសង្គ្រាមចេញពីកូរ៉េខាងជើងឬពីប្រទេសចិននេះក៏អាមេរិកសម្លឹងឃើញអំពីក្រុមចតុភាគីរបស់ខ្លួននៅពេលនេះក៏ជាប់ក្នុងការចូលរួមដាក់ទណ្ឌកម្មនិងបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនផងដែរលើកលែងតែឥណ្ឌាប៉ុណ្ណោះតែជាសមាជិករបស់ក្រុមចតុភាគីមិនចូលរួមដាក់ទណ្ឌកម្មទៅលើរុស្ស៊ីនោះទីនេះក៏បង្ហាញថាអាមេរិកនៅក្នុងចំណុចនៃភាពអត់ធ្មត់ដូចនេះដែរតែយ៉ាងណាយើងត្រូវរំលឹកដល់ដែរថាភាពអត់ធ្មត់របស់អាមេរិកក៏មានព្រំដែនកំណត់ផងដែរបើពេលវេលាសង្គ្រាមផ្ទុះនៅលើអបតិបគឺអាមេរិកអាចនឹងអស់ភាពអត់ធ្មត់ហើយពេលនោះសង្គ្រាមគឺអាមេរិកហក់ជួយទាំងស្រុងតែម្ដងជួយជប៉ុននិងកូរ៉េខាងត្បូងចុះហេតុអ្វីបានជាកូរ៉េបង្កហេតុអញ្ចឹងយើងដឹងហើយថាកូរ៉េខាងជើងគឺជាកូនអុកយ៉ាងពិតប្រាកដរបស់រុស្ស៊ីនិងប្រទេសចិននៅពេលដែលសង្គ្រាមផ្ទុះដំបូងនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនគេឃើញកូរ៉េខាងជើងផ្ដើមបង្កបញ្ហាបន្តិចម្ដងបន្តិចម្ដងនៅលើឧបទ្វីបកូរ៉េកូរ៉េខាងជើងបាញ់មីស៊ីលមួយសប្ដាហ៍ម្ដងក៏មានពីរសប្ដាហ៍ម្ដងក៏មានគឺបាញ់ម្ដងមួយគ្រាប់ឬក៏ពីរគ្រាប់បាញ់បង្អើកូរ៉េខាងត្បូងនិងជប៉ុនហើយមីស៊ីលរបស់កូរ៉េខាងត្បូងនេះគឺភាគច្រើនធ្លាក់ចូលទៅសមុទ្រជប៉ុនទៀតផងមិនតែប៉ុណ្ណោះកូរ៉េខាងជើងកំរាមកូរ៉េខាងត្បូងពេលនោះកំរាមចង់វាយប្រហារទៅលើកូរ៉េខាងត្បូងគ្រប់កលតិសៈទាំងអស់ដោយក្រុមលេះថាកូរ៉េខាងត្បូងនៅតែធ្វើសមយុទ្ធជាមួយនឹងសហរដ្ឋអាមេរិកដែលក្រុងជុងយ៉ាងប្រឆាំងដាច់ខាតប៉ុន្តែការធ្វើសមយុទ្ធរបស់អាមេរិកនឹងកូរ៉េខាងត្បូងនេះគឺកូរ៉េខាងត្បូងតែអាងថាជាសមយុទ្ធប្រចាំឆ្នាំនឹងជាទម្លាប់ប៉ុន្តែកូរ៉េខាងជើងនោះទេដែលបង្កបញ្ហាមិនចេះចប់នោះបាញ់មីស៊ីលជាច្រើនគ្រាប់ហើយបាញ់មីស៊ីលសុទ្ធតែអន្តរទ្វីបទៀតផងមិនតែប៉ុណ្ណោះគម្រាមបាញ់លើទឹកដីអាមេរិកទៀតផងដែលកូរ៉េខាងជើងចង់ប្រាប់ទៅអាមេរិកថាពេលខ្លះគេចង់បាញ់ទៅលើមូលដ្ឋានទ័ពអាមេរិកនៅកោះហ្គាំទៀតផងដោយមីស៊ីលអន្តរទ្វីបកូរ៉េខាងជើងបន្ថែមពីនេះទៀតគឺចង់បង្កើតភ្នក់ភ្លើងសង្គ្រាមនុយក្លេអ៊ែរទៀតផងជាមួយនឹងការគម្រាមបាញ់អាវុធនុយក្លេអ៊ែរបើទោះជាកូរ៉េខាងជើងបាញ់ក្នុងកម្រិតសាក់ល្បងក៏ដោយនោះគឺធ្ងន់ធ្ងរបំផុតចុងក្រោយនេះយើងឃើញថាទីបំផុតកូរ៉េខាងជើងបង្ករឿងមែនទែនដោយបាញ់មីស៊ីលអន្តរទ្វីបហោះរំលងប្រទេសជប៉ុនតែម្ដងគឺគម្រាមជប៉ុនដែលជាសម្ព័ន្ធមិត្តអាមេរិកតែម្ដងគឺមើលទៅដូចជាចង់ឲ្យជប៉ុនបញ្ចេញសង្គ្រាមជាមួយនឹងទីក្រុងព្យុងយ៉ាងតែជប៉ុនអត់ធ្មត់កូរ៉េខាងត្បូងក៏អត់ធ្មត់បំផុតគ្រាន់តែធ្វើសមយុទ្ធឆ្លើយតបតែប៉ុណ្ណោះចុងក្រោយនេះកូរ៉េខាងជើងបានបាញ់គ្រាប់កំភ្លើងធំរហូតដល់ទៅ250គ្រាប់បាញ់ស្រូចដូចទឹកភ្លៀងចូលទៅសមុទ្រលឿងនៃសមុទ្រកូរ៉េខាងត្បូងបន្ថែមលើនេះតាមដំណឹងមកថាកូរ៉េខាងជើងបង្ហោះយន្តហោះចម្បាំងរាប់រយគ្រឿងហោះរំលោភដែនអាកាសរបស់កូរ៉េខាងត្បូងទៀតផងប៉ុន្តែនៅពេលនោះកូរ៉េខាងត្បូងក៏បញ្ចេញយន្តហោះដើម្បីហោះតាមឆ្លងមើលយន្តហោះរបស់កូរ៉េខាងជើងផងដែរតែអាមេរិកនៅតែអត់ធ្មត់បំផុតកូរ៉េខាងត្បូងនៅតែអត់ធ្មត់បំផុតជប៉ុននៅតែអត់ធ្មត់បំផុតប៉ុន្តែសំណួរសួរថាហេតុអីបានជាកូរ៉េខាងជើងបង្ករឿងដូចខ្លាំងដូចនេះនៅដំណាក់កាលចុងក្រោយនេះតាមអ្នកវិភាគមួយចំនួនមើលឃើញថាកូរ៉េខាងជើងអាចទទួលសញ្ញាណាមួយពីទីក្រុងមូស្គូនិងពីទីក្រុងប៉េកាំងថាឲ្យធ្វើសកម្មភាពដូចនេះក៏ថាបានបើទោះបីទីក្រុងប៉េកាំងនិងទីក្រុងមូស្គូមិនបង្ហាញចំហនៅពីក្រោយក្រុងព្យុងយ៉ាងនៅចំពោះទង្វើរបស់ក្រុងព្យុងយ៉ាងដូចនេះក៏ដោយប៉ុន្តែនៅពេលដែលអង់គ្លេសយករឿងកូរ៉េខាងជើងចូលទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីថ្កោលទោសរួមគ្នាចំពោះកូរ៉េខាងជើងដែលគម្រាមបង្កសង្គ្រាមខ្លាំងណាស់នៅលើអបតិភូតកូរ៉េដោយបាញ់មីស៊ីលផ្លោងរំលោភដែនអាកាសរបស់ជប៉ុនហោះរំលោភប្រទេសជប៉ុនទៀតផង
ក៏រុស្ស៊ីនិងចិនបានធ្វើសេចក្តីសម្រេចបោះឆ្នោតវេតូមិនឲ្យមានការថ្កោលទោសកូរ៉េខាងជើងនោះទេហើយក៏មិនឲ្យដាក់ទណ្ឌកម្មទៅលើកូរ៉េខាងជើងទៀតផងដែលនាំឲ្យកូរ៉េខាងជើងត្រូវគេមើលឃើញថាទង្វើចុងក្រោយរបស់កូរ៉េខាងជើងដូចនេះវាគ្មានអ្វីក្រៅពីធ្វើតាមសញ្ញារបស់ចិននិងរុស្ស៊ីនោះទេបាណាតូនិងរុស្ស៊ីផ្ទុះសង្គ្រាមវាប្រយុទ្ធគ្នាគឺកូរ៉េខាងជើងអាចបង្កសង្គ្រាមនៅលើអូប៉ាទ្វីបដែរឬទេការពិតគឺដូចនេះតាមការយល់ឃើញរបស់ខ្ញុំគឺកូរ៉េខាងជើងធ្វើដូចនេះទីមួយគឺទាញអាមេរិកឲ្យថយចេញមួយជំហានដ៏ធំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនកូរ៉េខាងជើងចង់ទាញពួកប្រចាំប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកឲ្យងាកមករកស្ថានភាពតានតឹងនៅលើអូប៉ាទ្វីបកូរ៉េផងដែរបាណាតូនិងរុស្ស៊ីផ្ទុះសង្គ្រាមនឹងគ្នាគឺកូរ៉េខាងជើងអាចនឹងបង្កសង្គ្រាមនៅលើអូប៉ាទ្វីបតែម្ដងព្រោះកូរ៉េខាងជើងចង់កាត់បន្ថយកម្លាំងយោធារបស់អាមេរិកសពាវុធរបស់អាមេរិកនិងសម្ព័ន្ធមិត្តទៅកាន់ប្រទេសអ៊ុយក្រែននិងទៅកាន់អឺរ៉ុបខាងកើតធ្វើឲ្យអាមេរិកពិបាកក្នុងការជួយអ៊ុយក្រែនជួយ NATO ជួយប្រទេសអឺរ៉ុបខាងកើតបើសង្គ្រាមរុស្ស៊ី NATO ផ្ទុះឡើងនោះដូច្នេះហើយក៏រុស្ស៊ីចង់សម្រេចផែនការរបស់ខ្លួនជាមួយនឹងការរុញឲ្យកូរ៉េខាងជើងចេះតែបង្ករឿងបង្កហេតុនៅពេលនេះសរុបទៅបើ NATO និងរុស្ស៊ីផ្ទុះសង្គ្រាមជាមួយគ្នាគឺជាពំរួចទេអូប៉ាទ្វីបកូរ៉េក៏នឹងផ្ទុះសង្គ្រាមផងដែរហើយជាពំរួចទេអាមេរិកនឹងបញ្ជូនសពាវុធទ័ពរាប់ម៉ឺននាក់ទៅជួយកូរ៉េខាងត្បូងទៅជួយជប៉ុនហើយពេលនោះវាអាចទៅរកទ្រង់ទ្រាយនៃសង្គ្រាមឆ្នាំ1950-53ឡើងវិញក៏ថាបានពេលនោះទ័ពចិនចូលជួយទ័ពកូរ៉េខាងជើងរាប់សែននាក់ដូចសង្គ្រាមនៅទសវត្ស1950នោះក៏អាចថាបាន